សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់នៅក្នុងសង្គមបណ្ដាញ Facebook ទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំក៏មានរឿងផ្ទាល់ខ្លួនដើម្បីចែករំលែកដល់មិត្តរីគ្រប់គ្នាមុនជ្រើសគូសកលសូមឲ្យមិត្តរីទាំងអស់គ្នាគាត់មើលគេច្បាស់សិនមើលឲ្យបានយូរបន្តិចសិនកុំឲ្យគាត់ជួបរឿងដូចជាខ្ញុំឬក៏រើសខុសដោយអដឹងខ្លួនដោយអចេតនានិយាយទៅគឺខ្ញុំចង់មកបកស្រាយរឿងខ្ញុំផ្ទាល់ដែលជួបជនឆោបោកមួយដែលគាត់បោកខ្ញុំសាហាវបងប្អូនតាំងពីកើតមកខ្ញុំមិនដែលទាន់ឃើញគេបោកបែបហ្នឹងឯងអញ្ចឹងអានេះគឺជីវិតខ្ញុំផ្ទាល់ខ្ញុំជួបផ្ទាល់ហ្មងខ្ញុំសូមមកលើកមកបកស្រាយតាំងពីចំណុចដំបូងប្រុសម្នាក់នេះគាត់ឈ្មោះឈឿងហ៊ុននៅក្នុងខេត្តកំពង់ចាមស្រុកព្រៃឈរណាគាត់ឈ្មោះឈឿងហ៊ុនដែលហៅក្រៅថាសាក់តែបើសិនគាត់មករស់ស៊ីនៅអដមែនជ័យគេហៅគឺគេស្គាល់តែឈ្មោះឈឿងសាក់ទេតែបើសិនជានៅស្រុកកំណើតរបស់គាត់គឺគាត់ឈ្មោះឈឿងហ៊ុនប្រុសម្នាក់ហ្នឹងបងប្អូនគឺគាត់ចូលមកខ្សែពួកខ្ញុំអានេះខ្ញុំនិយាយពីគាត់ហ្នឹងគឺជន់ឆោបោកបោកយ៉ាងសាហាវតែម្ដងគឺខ្ញុំអានេះខ្ញុំនិយាយពីខ្ញុំជួបផ្ទាល់គាត់មកខ្សែពួកខ្ញុំមករយៈពេលគាត់យកម្ដាយខ្លែងខ្លាយរបស់គាត់មកគឺខ្ញុំអត់ដឹងថាម្ដាយខ្លែងខ្លាយទេបងប្អូនគឺគាត់យកមកមុខដូចគាត់ណាស់នេះបងប្អូនជួយមើលណានេះអ៊ំស្រីម្នាក់ហ្នឹងគាត់ថាជាម្ដាយរបស់គាត់គាត់យកមកញ៉ាំអីនៅរខាដែងជាមួយខ្ញុំអីហ្នឹងតែខ្ញុំបានថតរូបជាមួយទេពេលហ្នឹងនេះគឺអ៊ំស្រីម្នាក់ដែលគាត់ប្រាប់ថាជាម្ដាយរបស់គាត់នេះអ៊ំស្រីម្នាក់ហ្នឹងណាអ៊ំស្រីម្នាក់ហ្នឹងគាត់មកនិយាយរបៀបថាសួរនាំស្ដីទៅដល់យើងរបៀបថានិយាយសម្រាប់សម្រួលមួយយើងថាកូនគាត់អត់មានអ្នកណាមែនកូនគាត់ពោះម៉ាយប្រុសម្នាក់ហ្នឹងគឺគាត់ប្រាប់ខ្ញុំថាគាត់ពោះម៉ាយកូនមួយព្រោះអីខ្ញុំស្រុកសុខគាត់ថាមនុស្សអាយុប៉ុណ្ណឹងហើយមិនអាចនៅកន្លោះឬនៅតនេបានទេបើមិនមានប្រពន្ធក៏ពោះម៉ាយដែរគាត់ប្រាប់ខ្ញុំថាគាត់ពោះម៉ាយកូនមួយមានកូនអាយុ10ឆ្នាំកោ11 12ឆ្នាំហ្នឹងឯងចា៎ហើយគាត់និយាយទៅគាត់បោកខ្ញុំសាហាវណាស់គាត់មកចូលមកក្នុងជីវិតខ្ញុំគាត់ធ្វើល្អល្អដល់ថ្នាក់រូបរាងគាត់អញ្ចឹងខ្ញុំអាចទៅស្រឡាញ់គាត់បានដែលខ្ញុំអត់ដែលគិតថាស្រឡាញ់សោះគឺគាត់សឹងតែពាក់ស្បែកជើងឲ្យខ្ញុំខ្ញុំចុះពីលើកញ្ចក់គាត់ដើរយួរស្បែកជើងឲ្យខ្ញុំគាត់និយាយទៅគាត់កបោកគឺគាត់ដើរការនឹងខ្ញុំគាត់និយាយទៅគាត់បកកាយយោចិត្តមែនទែនមេឃភ្លៀងគាត់ដើរអាងគាត់ដើរទូលឲ្យខ្ញុំមុនខ្ញុំចូលឡានគឺគាត់បើកម៉ាស៊ីនចាក់ឲ្យតិចខ្លាចខ្ញុំក្តៅនិយាយទៅគឺញ៉ាំមួយម៉ាត់គឺគាត់បកកាយយោចិត្តណាស់បកកាយយោចិត្តតែម្ដងខ្ញុំអត់ដឹងថាគេជួបបែបណានេះខ្ញុំនិយាយពីខ្ញុំជួបផ្ទាល់គឺគាត់បកកាយយោចិត្តណាគាត់លងលោបានគ្រប់ពេលគឺគាត់និយាយថាបងស្នាញ់អូនបងចង់ការមួយអូនបងអត់ដែលថាចូលមកជីវិតអូនគាត់ថាលេងសើចទេឬមកបំផ្លាញខ្ញុំទេអ្វីដែលខ្ញុំចាញ់បំផុតគឺពាក្យសម្បត្តិរបស់គាត់គាត់ស្បត់នៅលើភ្នំបាក់ថាបើសិនជាបងបោកប្រាស់អូនឬធ្វើឲ្យអូនអាប់អោនខូចកិត្តិយសបងសុំឲ្យបងក្រលំលីនឹងពាក្យសម្ដីប្រុសម្នាក់ឈ្មោះឈឿសាក់ហ្នឹងបងប្អូនណាប្រុសម្នាក់ហ្នឹងហើយនៅកន្លែងលោកតាថងទឹកដីខេត្តឧដុង្គមានជ័យកន្លែងមួយដែលស័ក្តិសិទ្ធិគាត់ហ៊ាននិយាយថាបើសិនជាគាត់ធ្វើបាបខ្ញុំឬធ្វើឲ្យខ្ញុំខូចកិត្តិយសគាត់ហ៊ានដាក់ក្បាលគាត់គាត់ហ៊ាននិយាយទៅគាត់ហ៊ានស្បត់តែមនុស្សខ្ញុំខ្ញុំនិយាយខ្ញុំគោរពសម្ដីអញ្ចឹងហើយពាក្យសម្បត្តិដែលខ្ញុំអត់ដែរគាត់ស្បត់ទេគឺគាត់សុខសុខគឺគាត់លើកមកស្បត់ដើម្បីបញ្ជាក់ភាពស្មោះត្រង់របស់គាត់ឲ្យខ្ញុំស្ដាប់តាំងពីស្បត់តាំងពីអំពើល្អតាំងពីយកម្ដាយខ្លាំងខ្លាយមកគឺខ្ញុំចាប់បានស្រឡាញ់ស្រឡាញ់គាត់ខ្លាំងណាដល់ពេលហ្នឹងគាត់យកខ្ញុំទៅដល់ផ្ទះយកខ្ញុំទៅដល់ផ្ទះដើម្បីបញ្ជាក់ថាគាត់គ្មានអ្នកណាមែននេះគឺផ្ទះរបស់គាត់ណានៅមកផ្លូវហ្មងគឺមានដាក់វិងមួយនៅមុខផ្ទះណាហើយនេះគឺខ្ញុំពេលនាំខ្ញុំទៅលេងផ្ទះហ្នឹងគឺនៅលើផ្ទះហ្នឹងគាត់ប្រាប់ថាគាត់បាយគ្នាជាមួយប្រពន្ធគាត់ហើយនេះគឺរូបភាពម្ដាយខ្លែងខ្លាយរបស់គាត់នេះណាម្ដាយខ្លែងខ្លាយរបស់គាត់ណាគឺថ្ងៃដែលគាត់យកខ្ញុំទៅផ្ទះហ្នឹងដើម្បីហើយខ្ញុំឡើងទៅដល់ផ្ទះខ្ញុំសួរថាបងបងនៅបងនៅទៅគ្រូការទៀតគាត់ថាអូក៏ទុកឲ្យកូនមើលខ្ញុំក៏អត់មើលដែរខ្ញុំឃើញក្មេងស្រីម្នាក់ឈ្មោះឈឿងមូលីកាដាក់បានសរសើរនៅលើផ្ទះហ្នឹងណាគឺក្មេងស្រីម្នាក់នេះឈ្មោះឈឿងមូលីកាហើយមុខមាត់គឺស្រីនឹងគាត់ខ្ញុំក៏ចំណាយចិត្តខ្ញុំក៏សួរថាបងកូនហ្នឹងមកដោយបងឯងមីអូនហ្នឹងហើយតកូលអីដោយបងឯងទៀតគាត់ប្រាប់ខ្ញុំថាមកបងប្អូនគាត់ប្រាប់ខ្ញុំណាក្ម
ួយស្រីបងហ្នឹងអូនអូខេខ្ញុំស្លងគឺខ្ញុំគិតថាគេយកម្ដាយមកហើយគេនាំយើងទៅដល់ផ្ទះហើយហើយទៅដេញវិលិកាទៀតគឺពួកខ្ញុំទៅដេញវិលិកានៅវត្តអូផាជាមួយព្រះសង្ឃម្អងដែលគាត់ល្បីថាគាត់ចេះមើលជំងឺគាត់មើលអីអញ្ចឹងណាគឺខ្ញុំទៅដេញវិលិកាគឺខ្ញុំត្រូវការខែ1ថ្ងៃ30ចុងខែស្រាប់តែខ្ញុំមកពីផ្ទះគាត់វិញមកពីផ្ទះគាត់វិញបានប្រហែលជាកន្លះខែពេលគាត់នាំខ្ញុំទៅផ្ទះហ្នឹងខ្ញុំមកពីផ្ទះវិញបានកន្លះខែគឺគាត់គឺបាយជើងគាត់ថាគាត់មានគូដណ្ដឹងម្នាក់នៅសៀមរាបខ្ញុំយំមកពេលហ្នឹងខ្ញុំខូចចិត្តតែបងគឺអារម្មណ៍ថាស្រឡាញ់ប្រុសម្នាក់នឹងខ្លាំងហេតុអីបានគាត់កុហកយើងគាត់មានគូដណ្ដឹងហើយគាត់មកពាក់ព័ន្ធជាមួយយើងទៅអីសួរថាបងឯងកុហកអូនទៅអីហេតុអីអត់ព្រមប្រាប់ត្រង់ត្រង់គាត់និយាយថាបងបែកគ្នាមួយគេហើយស្រីម្នាក់ហ្នឹងគេកັບគេលួយបងកូនហ្នឹងមិនដឹងថាកូនជាមួយពីណាគេទេគឺពាក្យសម្ដីរបស់គាត់ណាគាត់និយាយថាម្នាក់ស្រីហ្នឹងហក់លោតអូខេខ្ញុំគិតថាគេបែកគ្នាហើយខ្ញុំក៏អត់ដេញដោតអីទៀតគាត់ឃើញខ្ញុំយំពេកខ្ញុំក៏និយាយថាឥឡូវដើម្បីឲ្យខ្ញុំស្ងប់ចិត្តបងឯងមានអីបច្ចៈអត់គាត់យកกระดาษលេងលះមកឲ្យខ្ញុំមើលដូចថាខ្ញុំអត់ខ្ញុំសង្ស័យខ្ញុំខ្លាចគាត់មានពាក្យពន្ធប្រពន្ធមានអីគឺគាត់យកกระดาษលេងលះមកឲ្យខ្ញុំឲ្យខ្ញុំរត់អេតាសិវលមុនការដើម្បីបច្ចៈថាគាត់បរិសុទ្ធមែនគាត់ស្អាតស្អំមែនគាត់ស្រឡាញ់ខ្ញុំមែនខ្ញុំជឿគាត់ឆ្លងទៀតបងប្អូនពេលដែលគាត់យកกระดาษនឹងមកហើយក្រោយមកគាត់និយាយប្រាប់ខ្ញុំថាអូនបងវល់ទៅបងចង់មានកូនយើងនៅតែ2ខែទៀត2ខែជាងទៀតអីយើងកាហើយដូចថាខ្ញុំក៏និយាយទៅកាន់គាត់ថាបងខ្ញុំអត់ចង់ទងន់មុនការទេណាមួយខ្ញុំគាត់ថាពេលការខ្លាចថតរូបអត់ស្អាតមនុស្សទងន់គាត់ប្រាប់ខ្ញុំថាអត់អីទេអូនមុនតែ1ខែ2ខែមានអីណាបងវល់គាត់លុចកងវល់ខ្ញុំគាត់ថាគាត់ចង់មានកូនគឺគាត់ជាមនុស្សម្នាក់អញយីបាទឆ្លៀតអត់កាសពួកកែបោកប្រាស់តែម្ដងគឺនិយាយទៅគាត់និយាយអញ្ចឹងហើយដោយសារការស្រឡាញ់ផងបងប្អូនបងដឹងថាចិត្តមនុស្សស្រីដូចគ្នាពេលដែលស្រឡាញ់មនុស្សប្រុសគឺស្រឡាញ់កម្រិតណាពេលដែលគេធ្វើដាក់ដូចថ្នាក់យកម្ដាយដេញវិលីនាំយើងទៅដល់ផ្ទះសួរថាយើងព្រមព្រៀងបងចិត្តស្រឡាញ់ខ្ញុំព្រមព្រៀងលក្ខណៈនៅមួយគ្នាមុនការអូខេណាគឺកន្លងមកខ្ញុំអត់ដែរឆ្លងកាត់ប្រុសណាមុនគាត់នឹងគឺគាត់ជាមនុស្សទី1ដែលខ្ញុំឆ្លងកាត់ខ្ញុំអាយុប៉ុណ្ណឹងហើយគឺខ្ញុំអត់ដែរទៅផ្លេះរហូតណាណីទេគឺនៅអូស្មាច់គឺគេដឹងឲ្យខ្ញុំក្មេងបែបណាពុកខ្ញុំក៏មានតែអូខេបងឯងបាយគ្នាក៏បាយទៅណាយកกระดาษនឹងមកដល់ពេលយកกระดาษនឹងមកបងប្អូនដឹងអត់กระดาษនឹងខ្ញុំអត់ដឹងតែគាត់បានกระดาษលេងលះនឹងមកពីណាមករត់តាសវលរត់អីមុនការតែទៅដល់ភូមិគាត់ប្រាប់ថាខ្វះกระดาษបច្ចៈភាពពោះម៉ាយមួយទៀតដោយសារกระดาษមកស្លឹកនឹងឲ្យទៅបាយគ្រឿងกระดาษបច្ចៈភាពពោះម៉ាយគឺគាត់និយាយថាអូនចាំបងទៅយកដល់ពេលគាត់ទៅអញ្ចឹងគាត់ថាគាត់បានយកមកគាត់ទៅទីជើងក្រៅគាត់ថាគាត់បានយកមកទៅទីជើងក្រៅទៀតគាត់ថាគាត់អាចបានយកមកទៀតខ្ញុំក៏សួរទៅកាន់គាត់ថាបងกระดาษមកសន្លឹកហ្នឹងអីក៏ពិបាកយកមកម្លេះហេតុអីក៏បងធ្វើឲ្យអូនស្ងប់ចិត្តអត់បានបងនៅតែធ្វើឲ្យអូនគិតសង្ស័យគាត់ក៏ប្រាប់ខ្ញុំថាខ្ញុំមិនដឹងថាគាត់ដឹងស្អីមុនគឺគាត់ឆ្លាតថាបងប្អូនខួរក្បាលគាត់គឺទៅសាររីផ្លិចតែម្ដងគឺគាត់ថាអញ្ចឹងបងសុំกระดาษលេងលះបងហ្នឹងយកទៅទេសិនដើម្បីបច្ចៈថាយកតែបច្ចៈกระดาษបច្ចៈពីពោះម៉ែអូខេខ្ញុំក៏ទៅយកពីសាលាឃុំពីអ៊ំដែលជាស្មៀនហ្នឹងយកกระดาษហ្នឹងមកឲ្យគាត់វិញហើយតញ្ញានបានដែលគាត់យកតែរត់ហ្នឹងគាត់និយាយថាបងសុំតញ្ញានបានផងព្រោះបងចង់ទិញលេខថ្មីបងប្អូនគិតមើលគាត់ឆ្លាតណាគាត់និយាយអញ្ចឹងហើយដល់ពេលទៅដល់ផ្ទះថ្ងៃទី14គាត់ឲ្យខ្ញុំទៅលេងនៅថៃខ្ញុំទៅលេងនៅថៃគឺខែ12ថ្ងៃទី14ខ្ញុំទៅលេងនៅថៃថ្ងៃឡើងគាត់ទេប្រាប់ខ្ញុំថាអូននិយាយទៅថ្ងៃ13ខ្ញុំចូលទៅថៃតែថ្ងៃ14ខ្ញុំត្រូវឡើងទៅបាងកកទេបងធួបងបោះបងស្រីខ្ញុំហ្នឹងត្រូវជួបបងប្អូនគ្នាគាត់និយាយថាអូនกระดาษហ្នឹងយកអត់បានទេម៉ាក់បងគាត់អត់ឲ្យរត់តែស្ពលមុនការទេគាត់ឥឡូវគាត់កំពុងចូល ICU គាត់កាំងបេះដូងកាំងអីនេះគឺគាត់និយាយអញ្ចឹងដោយសារភាពអត់អស់ចិត្តគឺថ្ងៃ14ហ្នឹងគឺបងស្រីខ្ញុំចុចទៅលេខដែលធ្លាប់វេលុយមកឲ្យអីវ៉ាន់នៅឧត្តមមានជ័យហ្នឹងចុចលេខវិញដែលថាផ្ទះគាត់ក៏ថាផ្ទះគាត់ដាក់វិញបងអូនស្រីគាត់ទេទៅពុបគាត់និយាយថាខ្ញុំប្រពន្ធហើយមានការអីយាយហើយណាគេមិននិយាយមកស៊ីជំរើមិនគឺពេលហ្នឹងខ្ញុំអត់ជឿទេខ្ញុំគិតថាគាត់មានប្រពន្ធទេគឺគាត់ហ្នឹងលក្ខណៈថាកុហកខ្ញុំឯងមកពីម៉ែអត់ដល់ការបានដល់ថ្នាក់ចាំមកកុហកខ្ញុំដល់ថ្នាក់ហ្នឹងខ្ញុំអត់ជឿទេបងប្អូនតែបងស្រីម្នាក់ហ្នឹងគាត់អះអាងថាគាត់ប្រពន្ធគាត់កូន3នាក់គាត់មិនមែនមានកូនតែម្នាក់ទេ
គឺខ្ញុំដឹងភ្លាមបងប្អូនពេលនឹងចែកដនលោតកោឈឿងមកទៀតខ្ញុំក៏ check ឃើញឈឿងមនីរត់នេះជា account របស់ប្រពន្ធគាត់គឺខ្ញុំ check ឃើញបងប្អូនឈឿងមនីរត់ខ្ញុំឆែកឃើញពុកបងប្អូនខ្ញុំនៅលើឡានខ្ញុំអត់ទាន់ដល់ផ្ទះបងស្រីខ្ញុំទេគឺខ្ញុំយំយោរបៀបថាហួសចិត្តថាហេតុអីនៅទៅសុខខ្លួនឯងថាហេតុអីពុកខ្ញុំទៅដល់ផ្ទះបងខ្ញុំយំរៀបរាប់ប្រាប់បងធម៌របស់បងខ្ញុំនេះខ្ញុំថាបងមកខ្ញុំជួបអញ្ចឹងអីអញ្ចឹងខ្ញុំដឹងខ្លួនម្ដងទៀតខ្ញុំនៅពេកខ្ញុំស្នោគឺនិយាយទៅខ្ញុំស្នោខ្លួនណាដល់ពេលនេះខ្ញុំអត់ដឹងទៀតខ្ញុំអត់ទាន់ដឹងថាខ្លួនឯងតងន់ទៀតបងប្អូនពេលដែលគេនិយាយជាមួយបងស្រីខ្ញុំសួរនាំអស់ហើយបងស្រីខ្ញុំក៏រៀបរាប់ប្រាប់ខ្ញុំក៏អត់ដឹងតែខ្លួនឯងទៅមុនទេតាការចាញ់ហ្នឹងបងប្អូនពេលដែលបែករឿងគឺទៅខ្ញុំដឹងថាថ្ងៃដែលគាត់នាំខ្ញុំទៅផ្ទះនោះគឺគាត់ឲ្យប្រពន្ធគាត់ទៅដើរលេងដើម្បីយកខ្ញុំទៅផ្ទះដើម្បីបញ្ជាក់ថាគាត់ពិតជាតំណែងមែនពិតជាស្មោះត្រង់មែនគាត់អត់មានអ្នកណាមែនបើគាត់មានគាត់មិនដែរហ៊ាននាំខ្ញុំទៅផ្ទះទេអានេះគឺពាក្យសម្ដីដែលខ្ញុំយល់មកដែលគាត់ធ្វើអញ្ចឹងខ្ញុំអត់ដឹងថាខ្ញុំមានកូនទៀតរហូតដល់ថ្ងៃសម្ដីប្រពន្ធគាត់ប្រាប់ខ្ញុំថាគាត់មានកូន3នាក់ណាអូនបងមិនមែនមានកូនតែម្នាក់ទេគាត់មានកូន3នាក់ទៅហ្នឹងគឺក្នុងថ្ងៃដែលខ្ញុំទៅហ្នឹងគឺតែថ្ងៃមួយដែលខ្ញុំដឹងឲ្យប្រពន្ធគាត់ប្រាប់ខ្ញុំឲ្យថាគាត់មានប្រពន្ធមានកូនហើយគាត់មិនមែននេះទេគាត់ដើរធ្វើតែអញ្ចឹងឯងប្តីរបស់គាត់ហ្នឹងគឺដើរបោកស្រីតែអញ្ចឹងឯងហើយខ្ញុំក៏អានឹងគឺពាក្យសម្ដីរបស់ប្រពន្ធគាត់គឺខ្ញុំមាននៅក្នុងឆាតនៅក្នុង inbox សម្លេងប្រពន្ធគាត់ផ្ញើឆាតមករៀបរាប់ប្រាប់ខ្ញុំនិយាយជាមួយខ្ញុំស្រីប្ដីគាត់ម្នាក់ណាអ្នកនេះយកកូនចេញអ្នកនោះយកកូនចេញតែចាំឃ្លីបចាំមើលទៅក្នុងឃ្លីបក្រោយខ្ញុំនឹងថតជាសម្លេងឆាតរបស់ប្រពន្ធគាត់តែខ្ញុំប្រហែលជាអត់ចង់បញ្ចេញមុខស្រីរបស់ប្ដីគាត់កន្លងមកដើម្បីកិត្តិយសរបស់គេកិត្តិយសរបស់ពូបងបងខាងនោះដែលគាត់ធ្លាប់ឆ្លងកាត់មកអញ្ចឹងហើយមិនដឹងថាមុនខ្ញុំប្រុសម្នាក់នេះទៅបោកប្រាស់អ្នកណាខ្លះទៅធ្វើអាក្រក់អញ្ចឹងដាក់អ្នកណាខ្លះតែគាត់សាហាវបងប្អូនប្រពន្ធរបស់គាត់គឺគាត់ណែនាំឲ្យខ្ញុំយកកូនចេញគាត់ថាមិនបាច់ទុកទេពេលដែលខ្ញុំដឹងមុននឹងខ្ញុំដឹងថាខ្ញុំមានកូនណាបងប្អូនគឺខ្ញុំបន់ថាទេវតាអើយបើសិនជាខ្ញុំជ្រុលមកជួបរឿងអញ្ចឹងហើយកុំឲ្យខ្ញុំមានកូនព្រោះមនុស្សដូចខ្ញុំគឺខ្ញុំតាំងចិត្តតាំងពីដើមទោះបីជាខ្ញុំភ្លៀងព្រាត់ឬមិនភ្លៀងព្រាត់គឺខ្ញុំតែងតែគិតថាខ្ញុំអត់សម្រាប់ក្មេងខ្ញុំធ្វើតែរួចចៃដនអីគឺខ្ញុំតងន់គឺពេលហ្នឹងខ្ញុំចាប់ដើមតងន់មួយខែតែខ្ញុំប៉ិនអត់ឃើញខ្ញុំមកដល់ផ្ទះវិញខ្ញុំយំបោកខ្លួនខ្ញុំរោលេបថ្នាំសម្រាប់ខ្លួនតែដោយសារក្រោយមកខ្ញុំមានអារម្មណ៍ថាខ្ញុំចាញ់ខ្លាំងខ្ញុំយំរហូតមានអារម្មណ៍ថាខ្ញុំចាញ់ខ្ញុំបណិតមើលខ្ញុំឃើញខ្ញុំមានកូនខ្ញុំចាប់ផ្ដើមលេងចង់សម្រាប់ខ្លួនបងគឺឈឺចាប់មនុស្សស្រីគ្រប់រូបគឺប្រកាសជាឈឺចាប់ពេលទៅជួបរឿងអញ្ចឹងលើកទី1ក្នុងជីវិតអត់ដែលតែប្តីប្រដាស់មួយណាជួបមនុស្សប្រុសបោកប្រាស់ហើយត្រូវមានកូននិយាយទៅគឺឈឺចាប់ខ្លាំងរហូតដល់ប្រពន្ធគាត់ឆាតមកខ្ញុំអូនមិនបាច់ទុកទេតន់ខ្លួននៅក្មេងយកចេញទៅនឹងពាក្យសម្ដីរបស់ប្រពន្ធគាត់ខ្ញុំមានសម្លេងក្នុងឆាទាំងអស់គឺខ្ញុំមានទាំងអស់ខ្ញុំអត់ចេះតែមួយបកកាទេនេះគឺរូបថតប្រពន្ធរបស់គាត់នេះគឺរូបថតប្រពន្ធរបស់គាត់បើសិនជាចង់ឆែកមើលគឺនៅក្នុងឈៀងមនីរត់តែបងស្រីនឹងគាត់ឈ្មោះថាគេហៅគាត់ខាងក្រៅថាចេះស្រីឈ្មោះប៉ាត់គាត់គឺខ្ញុំអត់ដឹងឈ្មោះអីទេព្រោះខ្ញុំក៏អត់សូវស្គាល់ដែរដឹងតែថាជាប្រពន្ធដើមរបស់ប្រុសម្នាក់នឹងគាត់មានទាំងប្រពន្ធគាត់មានតែគូទៅដឹងបើនិយាយទៅគាត់នឹងមិនដឹងថាគាត់ដើរសាយអញ្ចឹងកន្លងមកមួយទេថាប្តីគាត់លួចតការនៅស្រីហើយប្រពន្ធគាត់ធ្លាប់និយាយថាប្តីគាត់មិនត្រឹមតែមានគូទៅដឹងទេធ្លាប់លួចតការជាមួយស្រីម្នាក់នៅសៀមរាបតែខ្ញុំសូមអត់តន់បញ្ចេញឈ្មោះទេព្រោះអីខ្ញុំអត់ចង់យកគេឈ្មោះបងស្រីទី2ហ្នឹងព្រោះគេដាច់គ្នាហើយតែប្រពន្ធគាត់ផ្ញើរូបទាំងអស់ស្រីប្តីគាត់ដែលគាត់មានរូបថតគឺគាត់ផ្ញើឲ្យខ្ញុំមើលទាំងអស់នេះអ្នកនេះចេះអ្នកនោះចោះអ្នកនេះយកកូនចេញប្តីគាត់នេះរូបដែលមានគឺជាង10នាក់រូបដែលគ្មានគឺរាប់រយនាក់គឺគាត់បរិយាយពីប្តីគាត់ឲ្យខ្ញុំស្ដាប់តែខ្ញុំអត់បានទីមទីអីទេគឺគាត់និយាយឡើងឲ្យខ្ញុំយកកូនចេញខ្ញុំប្រាប់ទៅកាន់បងស្រីថាបងខ្ញុំអត់សម្លាប់ក្មេងទេខ្ញុំមិនដឹងថាខ្ញុំសាងកម្មពីអីខ្ញុំដឹងក្តីមកខ្ញុំធ្វើតបុណ្យខ្ញុំសាងខ្លួនឡើងល្អរហូតមកដល់អាយុប៉ុណ្ណេះ
ខ្ញុំមកជួបមនុស្សប្រុសដូចជាប្តីបងមកធ្វើបាបចិត្តខ្ញុំស្ទើរតែឲ្យខ្ញុំស្លាប់ទាំងរស់ហើយរាល់ថ្ងៃនេះខ្ញុំអាម៉ាស់អត់អ្នកណាក៏ដឹងដែរនៅក្នុងអូស្មាតថាយើងពីរនាក់ចិត្តការជាមួយគ្នាចិត្តខាងណាក៏គេដឹងដែរគឺនិយាយទៅខ្ញុំឈឺចិត្តហ៎បងប្អូនគឺគាត់និយាយឡើងគាត់ថាគាត់ណែនាំឲ្យខ្ញុំជួយកូនចេញទៅខ្ញុំអត់ដឹងថាចិត្តគាត់សាងបែបណាទេខ្ញុំយល់ចិត្តប្រពន្ធដើមបងប្អូនគឺខ្ញុំយល់ច្បាស់ណាស់ចិត្តជាប្រពន្ធដើមអ្នកណាក៏ស្រឡាញ់របស់ខ្លួនឯងដែរមិនថាខ្ញុំមិនថាគេបើសិនគេមកដណ្ដើមរបស់ខ្ញុំខឹងអត់ខ្ញុំខឹងបងប្អូនអញ្ចឹងសួរថាខ្ញុំដែរតាំងចិត្តទៅយករបស់គាត់ដែរអត់ទេបងប្អូនគឺអ្វីដែលខ្ញុំខុសគឺខ្ញុំខុសតែម្យ៉ាងគាត់ដែលជ្រើសរើសមនុស្សលឿនពេកដែលមើលទុកចិត្តមនុស្សប្រុសម្នាក់នឹងលឿនពេកនឹងឯងជាកំហុសរបស់ខ្ញុំតែប្រពន្ធគាត់និយាយឡើងប្តីខ្ញុំនឹងហែងខុសស្មើគ្នាពេលដែលគាត់មកជួបមកខ្ញុំនៅហាងចិនចិត្តខ្ញុំនេះគាត់និយាយឡើងប្តីខ្ញុំនឹងហែងខុសស្មើគ្នាខ្ញុំសួរទៅកាន់គាត់ថាបងបើសិនខ្ញុំដឹងខ្ញុំអាចជាខុសតែខ្ញុំអត់ដឹងគឺខ្ញុំអត់គិតថាខ្ញុំខុសដែរតែខ្ញុំខុសតិចខ្ញុំមិនមែនខុសស្មើប្តីបងឯងខ្ញុំខុសតែ 1% ដែលជឿទុកចិត្តលើប្តីបងឯងអត់បានគិតមុខក្រោយវែងឆ្ងាយលឿនពេកជឿជាក់លឿនពេកអញ្ចឹងខ្ញុំចង់ផ្ដាំទៅស្រីគ្រប់លោកថាកុំឲ្យជឿជាក់លឿនពេកហើយខ្ញុំចង់ប្រាប់ទៅកាន់បងស្រីឈាមមនីរត់ account Facebook របស់គាត់ហៅជាស្រីដូចគ្នាថាបងនេះគឺប្តីប្រពន្ធគាត់គ្រួសារគាត់គឺកូន3នាក់នេះហើយខ្ញុំសុំសរសើរកូនគាត់មួយទៀតណាកូនប្រុសរបស់គាត់ណាតេប្តីគាត់ឲ្យតេមកនិយាយមួយខ្ញុំហ្នឹងសិតតាអាឡូអេម៉ាក់ខ្ញុំនិងប៉ាខ្ញុំបែកគ្នាយូរហើយអេខ្ញុំសរសើរកូនគាត់គឺគាត់ប្រកែកបរៀនកូនណាតាំងពី10ជាងឆ្នាំឲ្យដើរបោប្រាស់គេបាត់ហើយហើយប្រពន្ធប្តីធ្វើអញ្ចឹងហើយយើងជាប្រពន្ធបងចិត្តខ្ញុំចិត្តគេខ្ញុំអត់ដឹងថាគិតបានណាបងឈប់បានឈប់ទៅអារឿងណែនាំគេឲ្យយកកូនចេញនឹងបាបធ្ងន់ណាស់បងឯងមានសួរខ្លួនឯងអត់ថារាល់ថ្ងៃបងឯងយកប្រុសម្នាក់នឹងបងឯងមានក្តីសុខប្រមាណភាគរយខ្ញុំអត់ដែរចង់ពាក់ព័ន្ធទេបងតាំងពីថ្ងៃដែលខ្ញុំបែកគ្រឿងថាមនុស្សប្រុសនឹងមានប្រពន្ធគឺខ្ញុំលំនិតថាខ្ញុំអស់លេងមកក្តីស្រឡាញ់របស់ខ្ញុំមានបងមនុស្សធ្លាប់ឱបគ្នាមនុស្សធ្លាប់រស់នៅមួយគ្នាបងដឹងស្រាប់ហើយចិត្តមនុស្សស្រីប្តីបងប្រកែកលួងលោមបែបណាគឺបងដឹងស្រាប់ហើយតែខ្ញុំមិនដែរគិតថាចង់ពាក់ព័ន្ធទេតាំងពីបែកគ្រឿងមកខ្ញុំអាណិតមនុស្សស្រីដូចគ្នាអាណិតចិត្តប្រពន្ធដើមដូចគ្នាគឺខ្ញុំយល់ច្បាស់បងខ្ញុំក្មេងមែនតែខ្ញុំមានសតិអាចគិតអ្វីដែលថាខុសអ្វីដែលថាត្រូវបានបងខ្ញុំចេះបែងចែកអញ្ចឹងហើយខ្ញុំយល់ណាស់ថាចិត្តបងមិនដឹងថាបងឈឺចាប់ប៉ុណ្ណាទេដែលទ្រាំទ្រមកបាន17 18ឆ្នាំនេះតែបងអានេះខ្ញុំសូមផ្ដាំទៅបងឈប់ទៅអារឿងណែនាំគេហ្នឹងអត់ខ្ញុំចាំអត់មានរឿងថាទៅណែនាំគេអញ្ចឹងទេបងត្រូវរកដើមហេតុថាអ្នកខុសជាអ្នកណាមិនមែនអ្នកខុសមកពីខាងស្រីទេបើសុកសុកប្តីយើងមិនទៅតាក់ទងគេមិនទៅបោកប្រាស់គេនេះដូចកន្លងមកអ្នកមនុស្សស្រីខ្លះដឹងហើយឮហើយគឺខ្ញុំអត់ដឹងទេអាហ្នឹងគឺយើងអាចចោទគាត់ថាពីរអ្នកគាត់គឺខុសស្មើគ្នាតែសម្រាប់ខ្ញុំដឹងអត់បងខ្ញុំអត់ដឹងទេគាត់មកបំផ្លាញអនាគតខ្ញុំគ្មានសល់ខ្ញុំធ្វើការសុកសុកនៅថៃសុកសុកគាត់ឲ្យខ្ញុំឈប់ធ្វើការអូនអើយធ្វើការទៅអីទៀតតិចទៀតការជាមួយបងហើយខ្មល់អីលុយចាយចាំបងជួយកែហើយយើងរស់ស៊ីគឺគាត់ផ្ដល់ក្តីសង្ឃឹមផ្ដល់ទំនុកចិត្តឲ្យខ្ញុំគ្រប់បែបយ៉ាងប្រុសម្នាក់ហ្នឹងគឺគាត់ប្រកែបងមិនដឹងថាកន្លងមកបើគាត់មិនប្រកែអញ្ចឹងគាត់មិនអាចជាបោកមនុស្សស្រីបានច្រើននៅថ្នាក់នេះរហូតដល់ខ្ញុំមានកូនណាបងទាំងណែនាំខ្ញុំឲ្យខ្ញុំយកក្មេងចេញតែខ្ញុំអត់ដែរតាំងចិត្តស្លាប់ក្មេងបងខ្ញុំអត់ដែរទៀមទាអីទេបងគឺខ្ញុំចង់ប្រាប់ថាបងវិញថាខ្ញុំសុំត្រឹមតាមករស់ហើយខ្ញុំក៏និយាយមកគាត់អូខេបងឯងមកបោកខ្ញុំប៉ុណ្ណឹងហើយត្រង់ខ្ញុំរងឯងក៏ពិបាកដែរអញ្ចឹងមកឯងអាចជួយខ្ញុំរឿងមួយបានអត់គ្រាន់តែមកត្រឹមលុយទៅពេទ្យខ្ញុំនិយាយទៅកាន់ប្រុសម្នាក់ហ្នឹងគាត់ក៏សេចេះគាត់និយាយថាអូខេអញ្ចឹងខ្ញុំនិយាយគាត់និយាយមួយបងសាខ្ញុំថាអញ្ចឹងខ្ញុំជួយអាយ៉ាទៅមួយខែ400ឬ500ឲ្យគ្នាទៅពេទ្យសម្រាប់លុយ4-500បងវាអាចជាច្រើនសម្រាប់គេតែលុយប៉ុណ្ណឹងវាអត់ច្រើនសម្រាប់ខ្ញុំវាតិចបងទោះបីជាខ្ញុំក្រមែនតែតិចណាស់ខ្ញុំចង់ប្រាប់តិចណាស់លុយ4-500ដុល្លារសម្រាប់ប្តីបងបកគលឲ្យខ្ញុំទៅពេទ្យហ្នឹងថ្ងៃខ្លះគាត់ចង់ឲ្យគាត់ឲ្យខែខ្លះគាត់មិនចង់ឲ្យគាត់មិនឲ្យលុយកប៉ាល់គាត់ខ្ញុំយល់បងលុយក្នុងកុងតានីគេខ្ញុំដកចាយព្រោះខ្ញុំអត់គ្រប់ទេណាថ្លៃផ្ទះទឹកភ្លើងមួយខែចូល200ដុល្លារហើយណាថ្លៃទៅពេទ្យណាថ្លៃញ៉ាំសួរថា400ទៅ500ដុល្លារហ្នឹងចាយគ្រប់អត់មនុស្សស្រីពោះធំទៅរោគពេទ្យល្អៗបើទៅមណ្ឌលគ្រប់បងខ្ញុំសុំនិយាយចេះ
អាហ្នឹងគឺរវាងដែលខ្ញុំនិងប្តីគាត់ដែលប្តីគាត់នៅទេមកតំណែងខ្ញុំគឺរឿងលុយប៉ុណ្ណឹងឯងគឺខ្ញុំនិយាយហើយបងក៏ដឹងស្រាប់ហើយថាខ្ញុំនិយាយគ្នារឿងហ្នឹងបងដឹងស្រាប់ហើយតាំងអត់មានតពាក់ពន់ធម្មតាបងមនុស្សប្រុសដូចគាត់ណាខ្ញុំអត់ចង់យកខ្លួនទៅជលក់យូរជលក់ទៀតទេបងព្រោះអីខ្ញុំក៏អត់ចង់បានដែរមនុស្សប្រុសម្នាក់ដែលអោបស្រី3 4នាក់អោបងខ្ញុំយល់ច្បាស់ខ្ញុំអត់កូនបងខ្ញុំអត់យកកូនចេញខ្ញុំមិនមែនទុកកូននេះដើម្បីចាប់ប្តីបងអីទេបងត្រូវគិតចំណុចមួយទៀតថាបើសិនខ្ញុំទុកកូនចាប់ប្តីបងបងមើលរូបរាងខ្ញុំអត់ច្បាស់មនុស្សដែលគេចង់ចាប់ប្រុសមានលុយមែនគេមិនអោយមានកូនទេគេមិនអោយបាក់រូបបាក់ឆោមទេហើយបងឯងគិតថាមនុស្សស្រីម្នាក់ដែលសម្រាលកូនហើយប៉ុន្មានខែប៉ុន្មានឆ្នាំទៅគាត់បានរូបរាងស្អាតបើគាត់មកវិញបងឯងសាក់គិតមើលហើយបើសិនខ្ញុំគិតថាចាប់ប្តីបងឯងមែនមិនខ្វះទេបងមនុស្សប្រុសមានលុយច្រើនជាងគាត់ណាស់ដោយសារតែខ្ញុំមានកូនដោយសារតែក្តីស្រឡាញ់ដោយសារតែខ្ញុំអណិតក្មេងដោយសារតែចិត្តខ្ញុំគ្មានបាបទៅខ្ញុំប្រឈមមុខនឹងភាពអាម៉ាស់អីខ្លះបងដឹងអត់ផើមអត់ប្តីសុខសុខផើមអត់តន់មានពិធីការផើមជាមួយអ្នកណាផើមជាមួយប្តីគេទៀតខ្ញុំទទួលរងអីខ្លះខ្ញុំប្រឈមមុខបងខ្ញុំងើបឈរគឺខ្ញុំដើម្បីក្មេងដែលគ្នាអត់ដឹងអីហើយមិនមែនជាការភ្លៀងភ្លាត់ទេគឺប្តីបងឯងលុតជង្គង់អង្វរខ្ញុំសុំខ្ញុំមានកូនមុនគេខ្ញុំគិតថានេះខ្ញុំនេះវាល្ងងខ្លួនឯងជឿទុកចិត្តគេស្រឡាញ់គេដល់ថ្នាក់ផ្កាប់មុខគេនិយាយអីក៏ស្លងជឿដែរប៉ុណ្ណឹងហើយខ្ញុំនៅតែខុសទៀតខ្ញុំអត់យល់ទេហើយរហូតដល់កន្លងមកខ្ញុំអត់ដែរផុសឃ្លីបនេះទេគឺខ្ញុំអត់ដែរផុសឃ្លីបនឹងទេខ្ញុំអត់ដែរគិតថាខ្ញុំធ្វើបោកអាក្រាតប្តីរបស់បងអញ្ចឹងទេតែអ្វីដែលខ្ញុំឈឺចាប់បំផុតបងកន្លងមកក៏ទុកខ្ញុំចោលពោពោះម្នាក់ឯងអាម៉ាស់ម្នាក់ឯងឲ្យលុយមិនគ្រប់គ្រាន់ម្នាក់ឯងទៅសម្រាលកូនម្នាក់ឯងមិនដែលមកអត់មកទៅរយៈពេលដល់កូនខ្ញុំមួយខែគឺខ្ញុំនៅតែគិតថាមិនចង់ធ្វើអាក្រក់មិនចង់បោកអាក្រាតអីទេដោយសារនឹកឃើញថាឪពុកនិងកូនអត់ចង់ឲ្យស្អប់គ្នាថ្ងៃណាមួយទោះបីខ្ញុំនឹងគាត់បែកគ្នាក៏ដោយគឺខ្ញុំហៅគាត់ទៅធ្វើកដាស់ផ្ដិតមេដៃឲ្យខ្ញុំជាកដាស់លេងលះដើម្បីកុំឲ្យគាត់និងខ្ញុំនឹងនៅពាក់ព័ន្ធនឹងគ្នាទៀតបងមនុស្សបើគេចង់ចាប់ប្តីបងមែនគេមិនមែនហៅប្តីបងទៅធ្វើកដាស់នឹងទេមិនមែនប្តីបងហៅមិនមែនប្តីបងទេណាបងស្ដាប់ឲ្យច្បាស់គឺខ្ញុំហៅប្តីរបស់បងទៅធ្វើកដាស់នឹងគឺគាត់អត់ចង់ទៅធ្វើទេពីដំបូងឡើយគាត់លេះថ្ងៃនេះថ្ងៃនោះរហូតនិយាយទៅគាត់លេះរហូតដល់ខ្ញុំទៅតាមគាត់ដល់កន្លែងគាត់ដល់កន្លែងគាត់ចាំមួនទៅគាត់ព្រមទៅធ្វើឲ្យខ្ញុំហើយខ្ញុំចង់ប្រាប់ទៅកាន់បងទៀតថាខ្ញុំអត់ដែលតាំងចិត្តថាបើកកូកកាយរឿងប្តីប្រពន្ធរបស់បងទេតែខ្ញុំទ្រាំអត់បាននៅថ្ងៃមួយដែលកូនស្រីរបស់ខ្ញុំអាយុទៅតែ1ខែជាងគាត់ចូល ICU បងខ្ញុំនិយាយទៅខ្ញុំចង់ឈួតពេលដែលកូនឈឺពោះចូល ICU បញ្ជូនទៅថៃខ្ញុំមានលុយនៅក្នុងខ្លួនតែ $1,000ទេហើយកូនខ្ញុំដេកមួយយប់ចូល $500នៅក្នុង ICU ហ្នឹងខ្ញុំទេតប្តីបងអាឡូបងបងឯងអាចជួយវេលុយឲ្យខ្ញុំបានអត់$2,000ខ្ញុំខ្ចីបងសិនព្រោះកូនចូល ICU កូនធ្ងន់មែនតែនខ្ញុំអត់មានជំរើសដោយសារខ្ញុំគិតថាគាត់ជាឪពុកបងបាទខ្ញុំទេទៅក៏ឡងមកខ្ញុំអត់ដែរគិតអីទេខ្ញុំគិតថាឪពុកនិងកូនទៅបីយើងបែកគ្នាក៏ដល់ពេលនេះគឺខ្ញុំទាល់មែនលោកបងខ្ញុំខ្ចីបងសិន$2,000ហ្នឹងខ្ញុំអត់យកលុយបងហ្វ្រីហ្វ្រីទេចាំពេលកូនខ្ញុំជាវាធូរខ្ញុំទៅធ្វើការរោលុយមកសងបងវិញត្រឹមតែ2ខែខ្ញុំធ្វើការរោលុយសងបងបានហើយ$2,000ហ្នឹងអូព្រោះឯកូនខ្ញុំមិនដឹងថាគាត់ត្រូវគេងប្រមាណយប់ទេដឹងគាត់និយាយថាម៉េចខ្ញុំគ្មានលុយទេអូនឯងអត់លុយហើយយកកូនទៅសិតទៅពេទ្យលំដាប់មិនក៏មិនយកទៅពេទ្យកុមារទៅខ្ញុំប្រាប់ទៅគាត់វិញថាកូនខ្ញុំធ្ងន់ណាស់បងជិះឡានពីជីដែនទៅពេទ្យដែលខ្ញុំយកទៅនេះគឺអត់ដល់1ម៉ោងទេតែបើខ្ញុំត្រូវជិះទៅដល់ស៊ីមរៀបគឺ3ម៉ោងអញ្ចឹងហើយកូនខ្ញុំគឺមិនអាចរស់ទេបងធ្ងន់មែនទែនគឺខ្ញុំអាណិតគាត់ខ្ញុំអត់ដឹងថាមកជាបងគឺខ្ញុំអាណិតកូននេះគឺសភាពពេលកូននៅទៅដល់ពេទ្យគឺគាត់ស្លេកលងាំងអញ្ចឹងតែម្ដងបងប្អូនណាគាត់កូនខ្ញុំនេះអាយុ1ខែជាងគឺគាត់ស្លេកងាំងអញ្ចឹងបងដោយសារខ្ញុំទេរកគាត់ខ្ញុំអស់ជំរឹះមែនខ្ញុំអត់ដឹងថាតើរੋអ្នកណាបងប្អូនខ្ញុំក៏កំពុងតែមានបញ្ហាទៀតខ្ញុំទេទៅគាត់សុំខ្ចីលុយគាត់$2,000ដើម្បីយកមកមើលកូនខ្ញុំមិនបានលេខដៃសុំគាត់ហ្វ្រីហ្វ្រីទេពេលដែលខ្ញុំទៅធ្វើការគឺខ្ញុំសងគាត់តែគាត់ប្រើពាក្យសំដីសាហាវគាត់ថាអឺអូខេពីដំបូងគាត់ថាចាំបងវេអឲ្យអូខេខ្ញុំខ្ចីណាខ្ញុំអត់ដឹងថាគាត់វេអឲ្យប៉ុន្មានគឺគាត់វេឲ្យ$300កូនដេកមកយកចូល500គឺគាត់វេឲ្យ$300គាត់គាត់ធ្វើនឹងសោះសាហាវបើសិនជាខ្ញុំដឹងថាអញ្ចឹងខ្ញុំមិនឲ្យបងប្រុសខ្ញុំយកលុយនឹងមកទេអាអូនតើតដល់ថ្ងៃមិនប្រឹកណាអឺបង
ប៉ារបស់មីអូនវេឲ្យ300ខ្ញុំគ្រាន់តែលឺលឺ300ខ្ញុំចង់ធ្លាក់ខ្លាំងក្ដុកលោកព្រះគឺខ្ញុំនិយាយខ្ញុំលោកព្រះអីក៏ខូខើម្លេះកូនខ្លួនឯងស្លាប់នៅភ្នែកខ្លួនឯងសុខចិត្តឈោមើលបានទាំងតែខ្លួនឯងមានលុយមើលផ្ទះគាត់មានសមត្ថភាពមានលទ្ធភាពគ្រប់បែបយ៉ាងតែគាត់សុខចិត្តឲ្យកូនខ្ញុំស្លាប់នៅមុខគាត់បងប្អូនមើលផ្ទះគាត់គាត់និយាយឡើងគាត់គ្មានទេលុយហើយនេះមើលផ្ទះគាត់មុខរបរគាត់គឺច្រើនណាស់ខ្ញុំអត់និយាយថាគាត់រស់ស្អីខ្លះទេគឺច្រើនណាស់លុយគាត់មិនខ្វះទេតែគាត់ប្រាប់ឡើងគាត់ថាគាត់គ្មានទេ2000ឡើងគាត់គ្មានទេតរោណាបានរត់ទៅទាំងដែលកូនខ្ញុំនៅពេតខ្ញុំយំទឹកភ្នែកស្រាក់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 មានថាខ្លោចិត្តពេកអ្ហ៎ឪគេម្នាក់ដែរហេតុអីក៏ឈាមខ្មៅម្លេះសត្វដេរឆាននៅស្រឡាញ់កូនចុះគាត់ជាអីបានគាត់ចិត្តខ្មៅដាក់កូនម្លេះខ្ញុំទេទៅដោយសារខ្ញុំគិតថាគាត់ជាឪពុករបស់កូនខ្ញុំបានខ្ញុំទេទៅតែខ្ញុំមិនដែរនឹងស្មានថាគាត់អន់ទៀងសត្វដេរឆានទៀតសោះខូខឹងបងប្អូនគឺខ្ញុំអត់ចង់បើកកាយខ្ញុំចង់និយាយថាធ្វើអក្រក់ដាក់ខ្ញុំ100ដងគឺខ្ញុំអត់ដែរអត់ដែរមានកំហឹងអត់ដែរគឺថាមកបកស្រាយទុកខ្ញុំចោលពពុះម្នាក់ឯងធ្វើឲ្យជីវិតខ្ញុំអាប់អោនកិត្តិយសខ្ញុំគ្មានសល់អនាគតខ្ញុំត្រូវចាប់ត្រូវមួយម៉ាយកូនមួយត្រូវយកប្តីគេត្រូវគ្រប់បែបគ្រប់យ៉ាងមកជួបព្រឹងអញ្ចឹងសួរថាចិត្តបងប្អូនវិញវាមិនម៉េចទេនិយាយដល់រឿងកូនគឺខ្ញុំអួតដើមកូនអនិតកូនណាដែលមានឪពុកអន់ជាងសត្វដេរឆានគឺខ្ញុំអាណិតក្មេងស្រីម្នាក់ហ្នឹងអញ្ចឹងហើយបើខ្ញុំចង់ប្រាប់ថាប្រុសម្នាក់ហ្នឹងឈប់បានឈប់ទៅអារឿងហ្នឹងហើយគាត់ធ្លាប់និយាយថាកាលខ្ញុំពោះធំគាត់ថាបើខ្លាំងទៅប្តឹងទៅហើយអូនឯងមានលុយស៊ូក្តីជាមួយបងអត់កន្លងមកគាត់ធ្លាប់និយាយមកខ្ញុំអញ្ចឹងបងដោយសារខ្ញុំក្រខ្ញុំកព្រីកព្រាខ្ញុំអត់មានលុយណាមានសមត្ថភាពណាឡើយតឡាកាមួយគាត់ទេហើយនេះពាក្យសម្ដីរបស់គាត់ខ្ញុំអត់មានប៉ាមានម៉ាក់ទេគឺខ្ញុំនៅតែជាមួយបងឆោតលងងតិចហើយបើខ្ញុំចាញ់បោកគាត់បើខ្ញុំឆ្លាតបន្តិចខ្ញុំអត់ចាញ់បោកមនុស្សប្រុសដូចជាគាត់ទេនេះគឺសំដីបោះមនុស្សប្រុសមានលុយគឺនេះពាក្យសំដីគាត់ភាសាគាត់និយាយតែថាឯងមនុស្សបងមិនថាណាឯងនៅបងដីសៀមរៀបដីអដមិនចេះសខ្មៅមិនធ្វើបានទេអត់នឹងហើយគឺដីអដមិនចេះដីសៀមរៀបសខ្មៅគាត់ធ្វើបានទេខ្ញុំអត់ដឹងទេថាខ្ញុំចេញឃ្លីបនេះហើយប៉ះពាល់គាត់អញ្ចឹងខ្ញុំនឹងគ្រួសារត្រូវមានហានិភ័យអីត្រូវជួបអីគឺខ្ញុំអត់ដឹងទេបងប្អូនបើសិនជាគ្រួសារខ្ញុំឬបងប្អូនខ្ញុំជួបហានិភ័យអីមួយខ្ញុំគ្រាន់តែស្នើទៅដល់បងប្អូនចាំមុខប្រុសម្នាក់នឹងផងចាំមុខគ្រួសារប្រុសម្នាក់នឹងផងដែរមកបោកខ្ញុំនិយាយទៅគឺខ្ញុំចង់ឲ្យចាំមុខហើយនេះគឺភាសារបស់គាត់ខ្ញុំអត់ដឹងថាគាត់ខ្នងគាត់ខ្សែរបស់អស់លោកណាទេបើគាត់និយាយបានថាទឹកដីឧត្តមមានជ័យព្រៀមរៀបគាត់ឲ្យគាត់សរខ្មៅគឺគាត់ធ្វើបានអញ្ចឹងហើយខ្ញុំអត់ដឹងថាគាត់ខ្សែកម្រិតណាបណ្ដាញកម្រិតណាទេខ្ញុំអត់ដឹងទេអញ្ចឹងហើយបើសិនជាខ្ញុំមានអីមួយក៏សូមឲ្យបងប្អូនចាំមុខម្នាក់ប្រុសនឹងហើយនឹងក្រុមគ្រួសារគាត់ទៅបានហើយព្រោះអីខ្ញុំក្រខ្ញុំអត់ខ្ញុំពិបាកខ្ញុំអត់មានលុយទៅសងក្តីគាត់គាត់អ្នកមានលុយហើយអ្វីទៅដែលថាយុទ្ធធម៌សម្រាប់អ្នកក្រដូចខ្ញុំគឺអត់មានទេអត់មានលុយអត់មានលទ្ធភាពទៅប្តឹងអត់មានគ្រប់បែបយ៉ាងសួរថាត្រូវឡើងតឡាកាអស់លុយអស់លុយខ្ញុំមានលុយណាស់សុខក្តីមកគាត់ហើយសម្រាប់មនុស្សក្រីក្រអត់មានទេយុទ្ធធម៌ខ្ញុំចង់សួរទៅកាន់បងប្អូនវិញយុទ្ធធម៌សម្រាប់មនុស្សស្រីតន់ខ្សោយក្រីក្រគ្មានពុកគ្មានម្ដាយដែលត្រូវគេមកធ្វើដាក់អញ្ចឹងដែលត្រូវទទួលរងអញ្ចឹងសួរថាឈឺចាប់អត់ចិត្តមនុស្សស្រីដូចគ្នាចិត្តម្ដាយដូចគ្នាដែលឃើញកូនស្លាប់នៅភ្នែកសួរថាធ្វើបានអត់ខ្ញុំសុំតែថាចិត្តគាត់ចិត្តខ្មៅរូបនៃពេទ្យហើយរូបនៅក្នុង Facebook ដែលខ្ញុំផុសគាត់កន្លងមកបងប្អូនមានដឹងថាហេតុអីបើខ្ញុំផុសមិនមែនខ្ញុំចង់ផុសរូបប្រុសម្នាក់ហ្នឹងប្រហែលទេពេលហ្នឹងខ្ញុំតងន់គឺខ្ញុំចង់ប្រាប់ថាប្រុសម្នាក់នឹងជាឪពុកក្មេងក្នុងពោះខ្ញុំដើម្បីកុំឲ្យអ្នកណាមកសួរថាអូនកូនអូនឯងកូនមួយណាគេអត់ឯងឃើញតាក់ទងមនុស្សប្រុសស្រាប់សុខសុខពោះធំគឺខ្ញុំធ្វើដើម្បីកូនខ្ញុំកុំឲ្យគេថាមីកូនអត់ទៅឲ្យវាមួយណាឲ្យវាមួយណាខ្ញុំអត់ចង់ឲ្យគេសួរកូននឹងអញ្ចឹងគឺខ្ញុំមិនមែនខ្ញុំផុសនឹងខ្ញុំចង់ឌឺដងអ្នកណាទេឬខ្ញុំចង់តាក់ប្តីគេឬចាប់ប្តីគេនោះទេខ្ញុំប្រាប់ឲ្យដឹងចុះគឺខ្ញុំចង់ប្រាប់ទៅកាន់បងស្រីជាប្រពន្ធគាត់ទៅវិញថាអ្វីដែលខ្ញុំផុសនឹងគឺខ្ញុំចង់ឲ្យគេដឹងណាខ្ញុំអត់ដែលទៅប្រទេសប្រដាស់មកប្រុសណាពីមុនមកទេខ្ញុំបានគាត់គឺខ្ញុំសឹកស្អាតស្អំណាស់ខ្ញុំនៅស៊ីនអាយុខ្ញុំ20ជាងដាររោទៅបងប្អូនមានប្រមាណនេះហើយអញ្ចឹងហើយខ្ញុំក៏អត់ចង់ឲ្យគេសួរថាកូនក្នុងពោះខ្ញុំកូនរបស់អ្នកណាដែរគឺខ្ញុំគ្រាន់តែប្រាប់ថា
nè ở bộ vía chạm pk hay vậy pk phải chỉ pk ấy mà lúc cũng đang cho nó hay cứ nhom ập tục ấy nhom tục ở chỗ tu sạp nhom thế đời xa thì nhom tục cứ đời xa ta vậy pk để nhom từng ngôn là hồ đào cát côn khi ông cho ai rưa là bị tha cùng ai sốc sốc nhom pho từng ngôn bấp kê là chăng ai thả bộ mày đang chỉ bị nào cái kê là xua đánh đau kê là cái tha mình đi côn ở đây kê là cho côn khi mình đi côn ở đây cứ khi ông tụ bay chỉ ở vía chờ đặc mật smart là sạp để chan cả đời có khi nhau mình ai biết có khi nơi tại ai biết đơn thân nị ở bảo viện đây khi mình chặt đặt tham ở đặt thành quạt châu mơ côn sập nè tây tây để mình là tập hiệu tiếng để nhom bảo bả cột giáng ấy nhom xong thật sai quạt trong hơi trong cao nhom có anh miền anh dậy đây bờ sân chỉ bộ phun cọt rồi ai miền ai ở bên chặt ai quạt màu bộ sai ai tham tiết nhom có nâng bộ sai to là tiết to cho mọi người bộ anh nhom miền hoặc thang tràn á để nhom ở tôn nhom mình dậy bộ phun tăng pi sầm lên tăng pi ở vầy vầy cứ nhom ở trong bạc quan này nè này tề tay bờ thang quạt màu to clip nhom có nâng to cho mọi quạt đập bay thang ai kiện đằng ở mỏng tay thang cho chị ba cái cô cái cai hái nhom có sốt chặt ba cái cô cái cai và to tiết cho đầm mày ở đường ở ra ở lối này cứ khi ông ở trong bao cửa cổ cả cái tràn tê nhâm sông vậy tập năng ai ở lối trong cao nhâm của sông ở con đào bông phôn từng ở kia để quạt ban mưa vì tổ ni hay cái sông chuôi sông phụ quạt năng chuôi là chuôi xe phong đầm mày scorpi mà nó pro hai bà sân chuôi mà nẹp pro năng có sông ở quạt kịch ở chính ai mà nẹp pro nè cứ không với sự bộc nhâm khi mà tôn lộc tê là hồ đào côn khi ông scorpi khai tập khi ông lộc lục chạy cứ nó không Facebook nhau miền đấy có thọ thì được cu cu cho mũi nhom thì ta cứ miền trong và trong mơ một quạt ở chỗ bác cứ cho từ mở không Facebook nhom tới nhom đừng lộp lúc quạt này không ngay đập pi khai khai đập mũi này cứ côn khi ông cùng lộp pi khai này cứ khi ông đừng lộp chào hai cứ pro khi ông vậy hay thà côn nhom cả ban pi khai khi ông đừng lộp lúc pro này đang chào chẳng bỏ bóng ôn trong cho mơ lúc pro này rồi chỗ bác cứ không Facebook nhom miền trán á lúc để quạt đa lên mũi nhom trán mình tên anh ủ sao để nhom hành quạt nữa chẳng bằng nhom trong cào nhọ mẹ tràn tới bong cào bị bịa bạch từ căn bong của ông tha xôm o con xôm rạp ca mở clip môi ni hai cổ đặt tiền tha một nửa say cốc nia một nửa chưa mà đẹp pro xôm mở quạt lại ban du mình tay cùng ai chơi chơi đôi chị nhom cùng ai đa khóc đôi chị nhom cùng ai chụp riêng ảnh của sao đôi chị nhom rồi nhom vậy nên còn được trang trai đồng lấy vì đường bỏ nhom mê nhom ở trang tập bịa con ha bộ con na phơ mệt bộ con na phơ mệt hai cùng ai nhom cùng ai vô chơi làm tha nhom nên mệt vậy bạc qua là bộ con luôn còn vô nên chen cháu cứ nhom ăn bạc qua thế cứ nhom vậy chồng bu bộ con mà nẹt nâng cua xa là bọc pro mà nẹt nâng hai co chồng bu riêng nhom tập năng ai nhom ở miền tây trong cao miền tây mà riêng đại đập năng ai xôm ói bong bôn có chui là chui xe video này đầm bay ai chạy đầm lấy to kia cũng ai chụp riêng đôi chỉ nhom phong hai ở scroll pro mà nẹt nâng ở chỗ bạn bản thân thì dân chụp quát ai dân che huyên kịch ở phật bị quát pro mà nó quát mình mến thua đã nhom chìm được tim mùi tím cha na bong bôn tam tập của bôn quạt bộ sai cứ tra mình tên rồi mình ở tề chẳng hai bà sân chỉ chua mình ở pro mình đang có xong ai bộ bông bông bây giờ cứ một quạt cứ đôi nhom nhìn chẳng cứ chỗ không phải một nhom mơ ta cứ được cu cu cho một khi nên á tra nè chẳng hai trong cái miền tam điểm đại đọc lược chuẩn điệp li bông bông từng ở khi không mình anh với một tập năng ai nhưng mà miền ai tiệt đi hai cả xong ở con xem là bông bông để chui là chui xe phong cha xong ở con